So, hello everyone, how are you? I hope you are fine. Okay, so today I'm going to teach you about how to pronounce the short form of to be. Okay, បាទសួស្តីអ្នកទាំងអស់គ្នាពិសេសបងប្អូនសិស្សានុសិស្សដែលរៀននៅអនុវិទ្យាល័យក៏ដូចជាវិទ្យាល័យអូខេថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនក៏ដូចជាបងប្អូនអំពីតើទៅនឹងការបញ្ចេញសំឡេងរបស់ to be អូខេហ្នឹងហើយព្រោះ to be ទម្រង់ពេញរបស់យើងនេះបាទ full form របស់យើងគឺយើងអត់អីទេប៉ុន្តែសម្រាប់ short form បងប្អូនមួយចំនួនគាត់ពិបាកក្នុងការបញ្ចេញសំឡេងមិនដឹងថាអានមិនអបកតអញ្ចឹងណាអូខេអញ្ចឹងអីទេជាងសូមមើលយើងមើលfull form សិនបាទនេះ full form I ប្រើជាមួយ to be are sorry I am អូខេ you ប្រើ to be are we are ដែរ they are អញ្ចឹងធម្មតាទេណា I am you are we are they are he is she is ហើយនឹង it is ប៉ុន្តែដល់ពេល short form ពួកយើងនេះពិបាកអានអញ្ចឹងយើងអានទាំងអស់គ្នាអូខេអញ្ចឹងការអានរបស់យើងគឺដើម្បីឲ្យច្បាស់គឺយើងត្រូវព្យាយាមប្រើ phonetic symbol បាទនិមិត្តសញ្ញាណានិមិត្តសញ្ញានៃការអាននៃការបញ្ចេញសំឡេងអញ្ចឹងយើងសង្កត់ធ្ងន់ទៅលើនោះទៅគឺយើងច្បាស់ហើយអូខេហ្នឹងហើយបាទអូខេអញ្ចឹងយើងមើល short form ណាបាទនេះគឺយើងអានថា I'm នេះស្អាយណា I នេះស្អាយ I ហើយសល់មក I'm អូខេនេះយើងអានមិនយអយ៉ហើយសល់អីគេសំឡេងរយ៉អូខេយ៉អូខេទៅទៀតនេះយើងអានថា weird បាទ weird អូខេ weird អូខេអានេះយើងអានថា dare the air dare យើងនៅសំឡេង r ណា dare អូខេអានេះយើងអាននេះគេ his her his អូខេនេះ she's she's អូខេនេះ it's it អូខេ it's ណាអូខេអញ្ចឹងសូម repeat ទាំងអស់គ្នាបាទ I'm your we're there his she's it's okay ហ្នឹងហើយអញ្ចឹងយើងព្យាយាមណាបាទព្យាយាមថាទៀតម្ដងហើយម្ដងទៀតគឺយើងអាចចាំណាអូខេហ្នឹងហើយព្យាយាមទៅបាទហើយដូចខ្ញុំនិយាយត្រានេះក៏ដើម្បីឲ្យចេះអានច្បាស់ហ្នឹងគឺយើងត្រូវតែព្យាយាមមើល phonetic symbol បាទព្យាយាមរៀន phonetic symbol ចេះណាអញ្ចឹងយើងអាចឆែកវចនានុក្រមមើលនៅក្នុងវចនានុក្រមទៅ dictionary នេះគឺវាប្រាប់យើងហើយបាទនេះអញ្ចឹងណាបាទហ្នឹងហើយអញ្ចឹងយើងមើលម្ដងទៀតនេះគឺអានថា I'm ឃើញ I ហើយ I'm អានេះគឺ your ហើយ your អូខេនេះ ear weird អូខេអានេះ the air there អានេះ his she's អូខេអានេះ it's okay so that's all for our lesson that's all for our lesson today thank you very much for your watching and please subscribe my channel and follow my Facebook thank you ខ្ញុំសង្ឃឹមថាវីដេអូនេះសំខាន់ហើយសូមបងប្អូនជួយចុច subscribe នៅក្នុង YouTube ក៏ដូចជាជួយ follow ក្នុង page របស់ខ្ញុំផងបាទអរគុណជម្រាបលាអូខេ goodbye